កាលពីខែកុម្ភៈដើមឆ្នាំនេះ Sony បានប្រកាសប្រកល Xperia Z របស់ខ្លួនដែលមានរាងមាំហើយស្ដើងអេក្រង់ទំហំ5អ៊ីងកាពីមិនអោយចូលទឹកបូករួមនឹងកាមេរ៉ាកម្រិត13 megapixel ទីនោះ Sony រំពឹងថា Xperia Z នឹងដណ្ដើមទីផ្សារ smartphone របស់មួយចំនួនធំតែអ្វីបានប្រែខុសពីទីដែរដែល Sony រំពឹងទុកទៅវិញព្រោះកង្វះខាតចន្លោះប្រហោងមួយចំនួនធំទៅលើ hardware និង software របស់ Xperia Z ទី1ដោយសារសន្ទះដែលធ្វើឡើងដើម្បីការពារមិនអោយឆ្លៀតទឹកនោះឆាប់របូតនឹងដាច់ទី2ដោយសារថ្មកាន់តែមិនយូរមិនសម្បូរមកងារពិសេសដោយគូប្រជែងរបស់ខ្លួនទី3ដោយសារកម្រិតរូបភាពអេក្រង់ធំតែអន់នៅពេលមកពីជំហានមូលហេតុទាំងនេះហើយដែលបានដាច់ឲ្យ ATC One និង Galaxy S4 ពីទន្ទ្រានយកទីផ្សារបានយ៉ាងស្រួលរយៈពេល7ខែកន្លងមកនេះ Sony បានចេញមុខម្ដងទៀតប្រកាសត្រកូលដដាលតែម្ដងនេះថែមមួយគឺ Xperia Z1 ដែលខ្លួនបានសំងំកែកំហុសនិងសងសឹកលើគូប្រជែងរបស់ខ្លួននេះគឺជា Xperia Z1 ខ្ញុំបាទចនសេស្វាគមន៍មកកាន់ Cambo Report និយាយបានថា Xperia Z1 គឺជាការផ្លាស់ប្ដូរមុខមាត់ថ្មីដ៏ធំធេងរបស់ Sony ព្រោះការរចនាឡើងវិញលើសន្ទះសាកថ្មសន្ទះដាក់ SIM និង Memory នោះមានភាពរឹងមាំនិងស្អាតជាងមុនឆ្ងាយណាស់ម្ដងនេះ Sony ធ្វើ One អាឡុយមីញ៉ូមថ្មីដែលធ្វើសម្រាប់ស្រោបទាំងកញ្ចក់ខាងមុខនិងខាងក្រោយទូរស័ព្ទ Xperia Z1 មានកាមេរ៉ាខាងក្រោយទំហំ 20.1 megapixel កាមេរ៉ាខាងមុខ 2 megapixel អេក្រង់5អ៊ីង1980 pixel Triluminous LCD 16លានពណ៌ CPU 2.2 GHz Snapdragon 800 RAM 2 GB Memory 16 GB ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 4.2 Jelly Bean ថាមពលថ្ម3050 mAh អំពូលថ្មបំផុតរបស់ Xperia Z1 គឺកាមេរ៉ារួមជាមួយនឹងកាមេរ៉ា XMRS Sensor កម្រិតខ្ពស់នៅពីក្រោយ G-Lens ហើយ 93% នៃរូបភាពដែលបានថតដោយ Xperia Z1 មានភាពល្អឥតខ្ចោះបូករួមទាំងគូថ្មីបន្ថែមជាច្រើនដែលភ្ជាប់មកដូចជាស្រេចនោះអ្នកអាចថតវីដេអូបានយ៉ាងល្អតាមកម្រិតរូបភាព 1080 ល្បឿន 30fps ក្នុងមួយសេកង់ Snapdragon 800និង RAM 2GB ព្រមទាំងថ្ម 3000mAh ទៀតនោះ Z1 ដំណើរការដោយគ្មានការរំខានទេហ្គេមនិងកម្មវិធីតាមលឿនជាង CPU ប្រភេទ Snapdragon 600ដែលបំពាក់នៅលើ ATC One និង Galaxy S4មនុស្សនឹង interface ថ្មីរបស់ Z1 មានសភាពស្រស់ជាងមុនទាំងការគ្រប់គ្រងនិងការរៀបចំទាំងមូលងាយស្រួលក្នុងពេលបញ្ជាលក្ខណៈពិសេសទាំងអស់នេះអាចធ្វើឲ្យ Z1 ស្ថិតនៅក្នុងតារាងទូរស័ព្ទលំដាប់កំពូលបានហើយអ្វីដែលធ្វើឲ្យខ្ញុំអន់ចិត្តបន្តិចចំពោះ Z1 នោះគឺពណ៌ពន្លឺផ្ទៃអេក្រង់បង្ហាញរូបភាពមិនបានស្មើគ្នាទេនៅពេលដែលមើលពីចម្ងាយប៉ុន្តែខ្ញុំនៅតែអាចទទួលយកបាន Xperia Z1 មានតម្លៃ$570នៅលើទីផ្សារនាពេលនេះសម្រាប់អ្នកទាំងអស់គ្នាវិញតើអ្នកនឹងសម្រេចចិត្តទិញ Xperia Z1 ទេ